ចង្គមខ្លាធំនិងចង្គមខ្លារខិនបាទជំរាបសួរបងប្អូនទាំងអស់គ្នាអ្នកគ្រប់ស្រឡាញ់វត្ថុស័ក្តិសិទ្ធិក្នុងជំនឿខ្មែរបាទថ្ងៃនេះលោកគ្រូបានពំណោមមកនៅបាទការចែករំលែកនៅចំណេះដឹងនៃការមើលកំសាន្តទៀតហើយតកតងទៅនឹងចង្គមខ្លាវិញម្ដងបាទបងប្អូនអ្នកថ្មីជួយចុចបាទ like page លោកគ្រូផងទូទានជាវត្ថុជំនឿ YouTube លោកគ្រូតាចាក់ទៅមុខបាទ Telegram លោកគ្រូ0984969498បាទចង្គមទី1របស់លោកគ្រូនេះគឺជាប្រភេទចង្គមខ្លារខិនបាទជាប្រភេទចង្គមតាន់បាទខ្នាតបាទខ្នាតបានប៉ុណ្ណាបងប្អូនបាទបាន5ហ៊ុនបងប្អូនណាបាទបង្ហូតឈាមមានបាទហូតឈាមរៀងស្រាលណាបាទរបស់សុតរបស់ស៊ីនបងប្អូនណាបាទចង្គមទី2បាទមួយក្រុមនេះបាទធំជាងមិញបន្តិចខ្នាតបាន5ហ៊ុនជាង5ហ៊ុន2លី5ហ៊ុន3លីណាបាទជាប្រភេទចង្គមតាន់ដូចគ្នាបង្ហូតឈាមរៀងស្រាលប្របាក់មើលបន្តិចណាបាទនឹងក្រោយទើបអាចមើលឃើញរបស់សុតរបស់ស៊ីនដូចគ្នាបាទចង្គមទី3បាទរៀងធំម៉ាប់ជាងមិញទៀតហើយ5ហ៊ុន6លី7លីណា5ហ៊ុនកន្លះជាងជាប្រភេទចង្គមតាន់ដូចគ្នាបាទបង្ហូតឈាម2តំណាងឲ្យចង្គមលើបាទចង្គមសឹកច្រើនណាសឹកចង់ចេញបដូលណាបាទរបស់សុតរបស់ស៊ីនដូចគ្នាបងប្អូនណាលោកគ្រូសុំឲ្យមើលតិចបាទអត់មានស្នាមប្រេះទេណាមកក្រប100ជាងទេបងប្អូនណាហើយក្របមិញហ្នឹងអត់ដល់100ផងជឿជួយបងប្អូនអ្នកដែលមានបច្ច័យទីទួយហើយស្រឡាញ់ចង្គមខ្លាបានហើយលើកពណ៌ដងសិន100ជាងណាបាទហើយនេះចង្គមមួយក្របទៀតបាទនេះឡើងស្ដួយស្ដើងវែងតែម្ដង6ហ៊ុនបាទជាប្រភេទចង្គមលើចង្គមតាន់ស្អាតដូចគ្នាមកក្រប100ជាងបងប្អូនជឿជួយបងប្អូនគ្រប់ថែរក្សាបាទ4ចង្គមខ្លារខិននេះចង្គមខ្លាធំ VIP តែនតែនតែនបាទទាំងស្រោបទាំងអីណាបាទបងប្អូនមើលតាមខ្លួនឯងទៅ8លោកគ្រូថា8ហ៊ុន8ហ៊ុនជាងចឹងណាបាទវាបើកទឹកម៉ូបើកទាំងអីចឹងបងប្អូនមើលតាមជាក់ស្ដែងចង់មើលផ្ទាល់បាទចង្គមខ្លាធំបាទខ្លាធំហ្នឹងបើហូតឈាមនៅមានស្រាលទៀតអ្នកតើប៉និតមើលណាបងប្អូនឯងណាបងប្អូនខ្លាថាចង្គមខ្លាអត់បើហូតឈាមបាទខ្លាខ្លាតើយើងប៉និតមើលណាបាទនេះខ្លាធំដូចគ្នាខ្លាធំប៉ុណ្ណានេះបើហូតឈាមនៅមានស្រាលបងប្អូនឃើញបាទជាប្រភេទចង្គមប្រហោងបាទអាចបញ្ចុះកថាបញ្ចុះពុកមាត់ខ្លាដាក់ពទាលដាក់បញ្ញាស្អែកអីបានណាបាទនេះស្លាកស្នាមកន្លែងនេះគាត់នទីណាបងប្អូនណាមើលអត់ដឹងទេបើលោកគាត់ប្រាប់បងប្អូនអត់ដឹងទេបាទបិទជិះមកគឺស្រោបចិត្តស្អាតណាបាទនេះបងប្អូនឃើញណាស្រោបដូចផ្លាទីនណាបងប្អូនមិនមែនផ្លាទីនទេលោកគាត់បញ្ជាក់ប៉ុន្តែដូចផ្លាទីនចឹងបាទបងប្អូនយើងគ្រប់ថែរសាអីគឺមើលមកដូចផ្លាទីនទេបងប្អូនអាសាដោះអាសាថែណាពាក់ឲ្យត្រូវញឺទៅអីដោះមកភ្លឺចាំងមកវិញបងប្អូនអានណាសម្រាប់បងប្អូនគ្រប់ថែរក្សាបានមួយដល់មួយតែម្ដងខ្នាតធំបន្តោងពេញខ្នាតណាពេញរូបរាងតែម្ដងអរគុណច្រើនបងប្អូនដែលមានការគ្រប់គ្រងនិងជឿជាក់ណាលោកគ្រូទទួលជាវចម្លាក់ព្រះចម្លាក់ខ្នាយចង្គមខ្លាទទួលមើលជោគជតារិស័យបងប្អូនតាមទូរស័ព្ទដៃក្នុងប្រទេសនិងក្រៅប្រទេសប្រកបដោយភាពឈុតឆាប់បងប្អូនមានបញ្ហាជីវិតគូសកលប្រិយប្រពន្ធមុខរបររស់ស៊ីឆាតសាក់សួរបានណាលោកគ្រូមានបញ្ហាអីកែដោយវិធីណាណាត់រាំងស្ទះបាត់បង់ដោយសារបញ្ហាអីណាតាក់ទងមកលោកគ្រូបាន0984964498អរគុណជួបគ្នាវីដេអូក្រោយទៀតណា